បាទថ្ងៃនេះខ្ញុំបាទវាសនាសិប្បកម្មដែលកំពង់សោមមកដកលុយបងស្រីគណៈការទី3នៅការដ្ឋានយើងនៅអូ3ហើយការងារនេះយើងបានច្រើនភាគរយហើយយើងចូលដល់វគ្គកប់ស្ជោកប់ហ្គេនហ្នឹងធ្វើពីដានដល់វគ្គការ៉ូវគ្គថ្នាំហើយការងារនេះយើងនៅជ្រុងឈីខាងមុខតែខាងលើយើងអាចធ្វើពីដានអាចរត់ប្រព័ន្ធទឹកភ្លើងសយោឲ្យបានហើយការងារនេះយើងប្រើប្លង់សេដាច់ E ទេ E 250ចាក់ The King ព្រោះតែ King ចាក់ហ្វ្រង់សេហើយអីវ៉ាន់យើងចូលចង់គ្រប់ហើយមានយោមានអឺក្រូយើងក៏ចូលឲ្យអត់ដែរតាំងពីក្រូបាតក្រូបាតបន្ទប់ទឹកក្រូជាងហើយខាងក្រោមនេះបងស្រីគាត់យកលៀតធម្មតាទេដោយសារគាត់អ្នកលួចចាប់ព្រួយអញ្ចឹងគាត់ចង់បានក្រោមលៀតដើម្បីគាត់ស្រួលលក់អីវ៉ាន់ផ្ទះនេះទៅតឹង5កន្លះបរោចូលចង់10ជាងហើយ10ជាងហើយខាងក្រោមនេះយើងមានបន្ទប់ទឹកមួយហើយខាងក្រោយមានចង្ក្រានបាយមានឡាបូហើយខាងលើនេះយើងមានអឺវេរងដាងក្រោយមួយទៀតសម្រាប់គាត់បោកអាវបោកអីដាក់ហៅអាវអីចឹងណានេះយើងធ្វើប្រកាន់ដៃធ្វើដបូលអីប្រាប្រាទៅហើយហើយខាងលើនេះយើងបាន3បន្ទប់គេង2បន្ទប់ទឹកខាងលើនេះបងស្រីគាត់ធ្វើបន្ទប់កូន2ហើយនឹងបន្ទប់ផ្ទាល់ខ្លួនរបស់គាត់ខាងវេរងដាងខាងមុខតែបងស្រីគាត់ធ្វើតែបន្ទប់ទឹក2ទេអាមួយទៀតអត់ទេឲ្យព្រមខាងក្រោមហើយយើងធ្វើរួចរាល់អស់ហើយនិយាយទៅតម្លើងរួចរាល់អស់ហើយតាំងពីបន្ទប់ទឹកទាំងអីយើងរៀបចំឲ្យអស់ហើយយើងនៅតែវគ្គសីបញ្ចប់ហើយយកវគ្គចូលឆ្នាំហើយពីដានហើយស្អែកហ្នឹងប្រហែលជាយើងត្រូវចូលស៊ីឡៃចូលស្លឹកបេដានទៀតហើយដើម្បីសម្រុកឲ្យបងស្រីគាត់ប្រញាប់លក់ដែរនោះអញ្ចឹងយើងសម្រុកការងារញាប់ដៃញាប់ជើងហើយជាងយើងថ្ងៃណាមួយយើងគៀកចូលឆ្នាំព្រោះយើងនៅតែមកដូចជាមួយខែមួយខែជាងទៀតទេអញ្ចឹងយើងសម្រុកការងារនេះបញ្ចប់ជូនបងស្រីមុនដាច់ខែ3អញ្ចឹងយើងមកប្រញាប់ដៃប្រញាប់ជើងឲ្យការឋានយើងនៅអូ3បងប្អូនចង់សាងសង់ឲ្យតំណខ្ញុំបានបាទ។